ភិបាលកម្ពុជាទៅលើបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសគឺជាប្រជាពលរដ្ឋស្លូតត្រង់ត្រូវតែធ្វើយ៉ាងណាបាទជំលះពួកគាត់ចេញពីតំបន់ដែលងាយគ្រោះថ្នាក់មកកាន់ទីទួលសុវត្ថិភាពពូលគឺនៅឯវត្តពូ5000ដើមនៅឯខេត្តព្រះវិហារហើយយើងក៏សូមថ្លែងអំណរគុណទៅដល់បាទសប្បុរសជននានាដែលការពីពេលថ្មីនេះក៏មានវត្តមានបាទរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចធិបតីក៏លោកបានអញ្ជើញបាទទៅសំណេះសំណាលសួរសុខទុក្ខលើកទឹកចិត្តផ្ដល់អំណោយជូនទៅកាន់ប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្នុងមណ្ឌលបណ្ដោះអាសន្ននេះដែរបាទអញ្ចឹងនេះគឺជាការគិតគូររបស់ថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំរបស់បាទគេថាសភាកម្ពុជាក្នុងការគិតគូរដល់ប្រជាពលរដ្ឋបាទដោយផ្ទាល់មិនត្រឹមតែថ្នាក់ដឹកនាំកម្ពុជារបស់យើងទេបាទថ្នាក់ដឹកនាំខេត្តសប្បុរសជនវិស័យឯកជនក៏ដូចជាប្រជាពលរដ្ឋកម្ពុជានៅទូទាំងប្រទេសគឺមានការពេញចិត្តជាខ្លាំងចំពោះបាទចំណាត់ការរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការដោះស្រាយនៅបាទបញ្ហាវិវាទចំនួនព្រំដែនកម្ពុជាថៃដែលជាការសម្រេចដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងនោះគឺរាជរដ្ឋាភិបាលកម្ពុជាបានបដិញ្ញានៅក្នុងការបាទយកពាក្យបណ្ដឹងបាទទៅលើករណីតំបន់បាទមុំ3តំបន់ប្រាសាទតាម៉ុនធំប្រាសាទតាម៉ុនតូចក៏ដូចជាតំបន់ប្រាសាទតាក្របីទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ ហើយធ្វើយ៉ាងណាបាទនៅតែបន្តចរចានៅតំបន់ផ្សេងទៀតក្រៅពីតំបន់ខាងលើជាមួយភាគីថៃដោយសន្តិវិធីនិងស្វែងរកបាទនៅបាទដំណោះស្រាយផ្សេងដើម្បីបញ្ជាកុំឲ្យមានសង្គ្រាមកើតឡើងហើយដូចដែលលោកអ្នកបានឃើញហើយបាទបច្ចុប្បន្នបញ្ហាវិវាទព្រំដែនកម្ពុជាថៃបានរីករាលដាលទៅដល់បញ្ហាជាច្រើនផ្សេងទៀតដែលសុទ្ធសឹងតែជាការបង្កឡើងដោយភាគីថៃរហូតដល់មានការបិទព្រំដែនជាឯកតោភាគីហើយកម្ពុជាក៏បានឆ្លើយតបទៅនឹងភាគីថៃដូចគ្នាដែលបង្ហាញអំពីថាកុំឲ្យមានការគំរាមកំហែងនៅលើប្រទេសកម្ពុជាហើយក្រៅពីការបិទបាទច្រកព្រំដែនឯកតោភាគីបាទភាគីថៃក៏មានការគំរាមកំហែងទៅលើរឿងរ៉ាវនៃការកាត់បាទអគ្គិសនីកាត់ការផ្គត់ផ្គង់អគ្គិសនីកាត់ការផ្គត់ផ្គង់អ៊ីនធឺណិតក៏ដូចជាគេថាគម្រាមកំហែងទៅលើការនាំចូលប្រេងឥន្ធនៈរហូតមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបាទក្នុងការបាទផ្ដាច់ក្នុងការនាំចូលនៅបាទសេវាផលិតផលទាំងនោះបើយើងក៏លេចទៅមើលរូបភាពជាក់ស្ដែងនៅទីតាំងមណ្ឌលបណ្ដោះអាសន្ននៅក្នុងវត្តពូ5000ដើមយើងសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋបាទទាំងចាស់ក្មេងប្រុសស្រីបាទកុមារតូចពួកគាត់រីករាយមែនទែននៅពេលដែលបាទគាត់បានជួបជាមួយនឹងបាទឋានៈដឹកនាំកម្ពុជារបស់កម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែននាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5ប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាដែលបានអញ្ជើញទៅជួបដោយផ្ទាល់លើកទឹកចិត្តដោយផ្ទាល់និងផ្ដល់អំណោយជូនទៅកាន់បងប្អូនដែលកំពុងតែជួបប្រទះនៅកែតាហានិភ័យក៏ដូចជាលំបាកខ្វះខាតដោយសារតែជាជនភៀសទឹកបាទចាក់ចេញពីផ្ទះសម្បែងរបស់ខ្លួនដោយស្ម័គ្រចិត្តបាទនេះគឺជាស្នាមញញឹមបាទរបស់ពួកគាត់នៅពេលដែលឃើញថ្នាក់ដឹកនាំកម្ពុជារបស់យើងយកចិត្តទុកដាក់នៅក្នុងការជួបលើកទឹកចិត្តដោយផ្ទាល់ហើយខ្ញុំជឿជាក់ថាបន្តិចទៀតនៅពេលដែលសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនបានលោកមានមតិសំណើសំណាលនិងបន្តកាន់ធ្វើឲ្យទឹកចិត្តរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងគឺកាន់តែមានភាពបាទកក់ក្ដៅជាទីបំផុតបាទនេះគឺជាអ្វីដែលយើងចង់បានបាទពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងនៅទូទាំងប្រទេសនៅពេលដែលមានបញ្ហាទឹកដីគឺបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងរួមគ្នាជាធ្លុងមួយឯកភាពគ្នាបាទជាជាតិនៅក្នុងការជួយដោះស្រាយបញ្ហាទាំងអស់ហើយនៅពេលដែលមានបញ្ហានេះឡើងបាទទាំងបងប្អូនប្រជាពលរដ្ឋបងប្អូនដែលគាត់មានថវិកាតិចតួចបងប្អូនដែលមានថវិកាគួរសមក្រុមហ៊ុនឯកជនក៏បានបង្កើតជាមូលនិធិបាទយកអំណោយជូនទៅកាន់បាទកងកម្លាំងប្រដាប់អាវុធដែលកំពុងតែត្រៀមនៅគេថា
ការឆ្លើយតបការវិបកទៅស្ត្រីដែលឆ្លៀនពៀន24ម៉ោងលើ24ម៉ោងហើយក្រៅពីនេះក៏មានក្រសួងសាបាននានាបើយកនៅអំណោយរបស់ខ្លួនជូនទៅកាន់កងកម្លាំងនិងបងប្អូនប្រជាពលរដ្ឋដែលជាជនភៀសសឹកដូចគ្នាចឹងនេះគឺបង្ហាញអំពីការស្រឡាញ់បាទខ្មែរតែមួយមហាគ្រួសារខ្មែរនៅក្នុងប្រជាជាតិកម្ពុជាទោះបីជាលំបាកយ៉ាងណាក៏មិនអាចបាទគេចផុតពីការគិតគូររបស់បាទសម្ដេចដែលជាថ្នាក់ដឹកនាំកម្ពុជាបាទនៃព្រះរាជាណាចក្រកម្ពុជារបស់យើងទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទយើងជឿជាក់មកលើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាហើយយើងជឿជាក់ទៅលើការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការដោះស្រាយបញ្ហានេះអរគុណបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទការសំណេះសំណាលដោយផ្ទាល់រវាងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកក៏បានសំណេះសំណាលរួចជាស្រេចហើយគណៈទៅនេះលោកក៏បានអញ្ជើញដល់វេទិកាដូច្នេះសូមលោកស្រីកញ្ញាទស្សនានៅពិធីសំណេះសំណាលដូចតទៅឈ្នះបង្គំជានិច្ចសម្ដេចអគ្គមហា